ហេសស្ដីអ្នកនាងប្រាប់ពីរបៀបនៃការលាយថ្នាំអេសពេតដល់អ្នកទាំងអស់គ្នាពីព្រោះមានបងប្អូនមួយចំនួនគាត់នៅតែខំមកសួរឬក៏ឆាមកសួរខ្ញុំពីរបៀបនៃការប្រើប្រាស់ថ្នាំចឹងថ្ងៃនេះខ្ញុំសូមធ្វើការចែករំលែកពីរបៀបនៃការប្រើប្រាស់ថ្នាំអេសពេតដល់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាបានមើលនៅក្នុងវីដេអូនេះហើយថាគឺមើលទៅឃើញភ្លឺគឺជាថ្នាំអេសពេឬក៏ហៅម្យ៉ាងទៀតថាអាតុនារឹងជាទូទៅនៅតាមតំបន់ជនបទឬក៏ស្រុកស្រែចម្ការគេចូលចិត្តប្រើណាស់សម្រាប់ម្ចាស់ផ្ទះមួយចំនួនក៏គេមិនសូវជាពេញចិត្តទេដោយសារតែវាភ្លឺងាយរងនឹងការឆ្កូតមើលទៅវាស្លោកស្លោកអាកន្លែងណាវាត្រូវថ្ងៃពន្លឺគឺយើងមើលឃើញដូចចឹងចកកន្លែងណាដែលងងឹតមើលទៅងងឹតឆឹងឬស្លេកតែម្ដងចំពោះគុណធនសម្បត្តិថ្នាំអេសពេគឺមានតែប៉ុណ្្នឹងហើយចំពោះថ្នាំស្អាតវិញគ
ណាមកទន់រឹងឬក៏ SP នឹងឯងឧទាហរណ៍ថាបាច់ស្វាចំនួន3សន្លឹកអញ្ចឹងយើងដាក់សាំងយើងប្រើសាំងក្នុងឆ្នាំទាំងឯងហ្នឹងប្រហែលជាខ្ទង់3លីត្រស្វាមួយយើងថាបាញ់អស់1លីត្រចោះអញ្ចឹងយើងលាយធ្វើម៉េចលៃគ្នាធ្វើម៉េចឲ្យបានចំនួន3លីត្រមកអញ្ចឹងយើងត្រូវដាក់អាទុនឬក៏ SP ហ្នឹងចំនួន1លីត្រមកហើយយើងដាក់កូនរឹងហ្នឹងចំនួនកន្លះលីត្រមកឬក៏ឲ្យលើសកន្លះលីត្របន្តិចបន្តួចក៏បានដែរដើម្បីឲ្យឆាប់ថ្នាំរបស់យើងនឹងឆាប់បានស្ងួតបានល្អតែម្ដងអញ្ចឹងរបៀបនៃការលាយគឺយើងដាក់សាំងចូលមកធ្វើម៉េចលៃធ្វើម៉េចឲ្យបានចំនួន3លីត្រមកអញ្ចឹងថ្នាំ SP អាទុននិងអារឹងនឹងបូកចូលគ្នាវាទៅជា1លីត្រកន្លះអញ្ចឹងយើងដាក់សាំងចូលចំនួន1លីត្រកន្លះដែរមកប៉ុន្តែវាខាប់ពេកហើយអញ្ចឹងយើងលៃបន្ថែមទៀតយើងថែមសាំងប្រហែលជាថែមចូលកន្លះលីត្រទៀតអញ្ចឹងយើងដាក់សាំងចំនួន2លីត្រដើម្បីកុំឲ្យខាប់ពេកនៅពេលដែលខាប់ពេកធ្វើឲ្យយើងពិបាកក្នុងការបាញ់ដែរវាស្អិតនេះរជារបៀបនៃការលាយសាច់ថ្នាំ SP ឬក៏អាទុននរឹងនឹងឯងដើម្បីឲ្យបានសាច់ថ្នាំមើលទៅក្រាស់ល្អតែម្ដងអរគុណចំពោះការតាមដាននៅវីដេអូនេះហើយបើមានកំហុសខុសឆ្គងមេត្តាខន្តីអភ័យទោសផងជួបគ្នានៅវីដេអូក្រោយៗទៀត